ចាជំរាបសួរមេ បាទ ចា បាទសួ ចា ស្តី អត់ទៅមេ សួស្តីថ្ងៃហ្នឹង ចង់ បើកសំណួរឲ្យសួរម្នាក់មួយ តិច ម្នាក់មួយហ្នឹងហើយហើយយើងញញឹមញែមវិញណាដោយសារមាសយើងងើបមកវិញហើយអារម្មណ៍សប្បាយចិត្តតែងើបមកយើងសប្បាយចិត្តហើយព្រោះអតិថិជនគាត់ជឿទុកចិត្តច្រើនហើយគាត់ទិញច្រើនណាស់ឥឡូវសួរមកតោះ ចាមេចង់សួរមេថាលើល្បីមេថាបកកែខាងវិភាគមាសចង់សួរមេថា2026នេះឥឡូវវាបាន3ខែចង់សួរមេថាមាសឡើងឥឡូវដល់ប៉ុន្មានហើយមេ អូអញ្ចឹងមានន័យថាចង់ដឹងពី2026ហ្នឹងឯងបាន3ខែហើយតើតម្លៃមាសហក់ឡើងបានប្រមាណហើយបងប្អូនប្រហែលជាចង់ដឹងហើយហ្នឹងហើយមានន័យថាចុងខែ2025បាទហើយចូល2026ហ្នឹងឯងនៅខែ12ហ្នឹងមាសតែ4300ដុល្លារក្នុងមួយអោនទេអញ្ចឹងវាស្មើនឹង138,000ដុល្លារក្នុង1គីឡូប៉ុន្តែមកដល់ពេលបច្ចុប្បន្ននេះយើងលក់ប្រហែលជា170,000ដុល្លារហើយអញ្ចឹងសួរថាឡើងដល់កម្រិតណាហើយគឺឡើងក្នុង1គីឡូហ្នឹងណា28,000ដុល្លារក្នុង1គីឡូណារយៈពេលតែ3ខែគាត់បាទ28,000ដុល្លារជិតមួយខែ10000ដែរណាបងប្អូនជិតមួយខែ10000បើយើងគិតណាបងប្អូនគិតថាអត់ឡើងទេអត់ឡើងទេចាំទេបងសំណាងរំមួយតឡឹង6000ទេហ្នឹងហើយ1គីឡូ6 100000ឥឡូវ6 100000ហើយតថែម7000ទៀតអញ្ចឹងឡើងរហូតហើយបងប្អូនក៏សង្អេដូចរៀងចោះចោះប៉ុន្តែពិតវាលួចតិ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 ចឥឡូវខ្ញុំថាតិចទៀតអាចនឹងមិនយូរប្រហែលនេះខែ8ខែ9ហ្នឹង200,000រឹងហ្មងអញ្ចឹងរយៈពេល3ខែនេះមាសឡើង28,000ដុល្លារបាទក្នុងមួយអឺ1គីឡូបាទមានអីសួរទៀតទេបាទ ចាមេបើសម្រាប់ខ្ញុំវិញមានភ្ញៀវគាត់សួរថាអឺស្ថានភាពបច្ចុប្បន្ននេះវាដូចជាពិបាកឡើងមើលតើមានកត្តាអ្វីខ្លះដែរមេ អូមាសពិបាកក្នុងការឡើងដោយសារតែអញ្ចេះដូចខ្ញុំបាននិយាយមិញអញ្ចឹងមាសវាឡើងក្នុងរយៈពេល3ខែនេះវា28,000ដុល្លារក្នុង1គីឡូហើយហើយពេលដែលវាឡើងហក់ខ្លាំងវានឹងចងំរយៈពេលចន្លោះពី2ខែហើយមាសគឺនៅនឹងយូរបំផុតហើយដែលថាឡើងចុះឡើងចុះហ្នឹងនៅរយៈពេលតែដូចថាឡើងចុះបន្តិចឡើងបន្តិចចុះបន្តិចហ្នឹងគឺរយៈពេលតែ2ខែមាសនឹងមានការកម្រើកមកវិញបាទគឺអត់យូរជាងហ្នឹងឯងបងប្អូនបាទអាហ្នឹងគឺជា culture របស់មាសជា ranking របស់មាសបាទនៅស្ងៀមតែ2ខែទេហើយក្នុងការពិបាកឡើងហ្នឹងដោយសារក្នុងរយៈពេល3ខែហ្នឹងគឺមាសបានបុកឡើងខ្លាំងមែនតើដល់អញ្ចឹងមាសមាសរៀងចងំបន្តិចមានន័យថាបើគិតពីអ្នកវិនិយោគិនវិញវារៀង low season ដែរពីមុនចូលឆ្នាំចិនហ្នឹងគឺមានន័យថាតម្រូវការពីអតិថិជនតម្រូវការពីប្រទេសមួយមួយគឺត្រូវការច្រើនចូលឆ្នាំចិនបាទចិនមានប្រជាពលរដ្ឋច្រើនវៀតណាមបាទហើយ business ផ្សេងផ្សេងដូចតាំងពិព័រណ៍នៅថៃនៅហុងកុងនៅអ៊ីតាលីអីក៏មានដែរហើយកាលណាតែពួកគាត់ទៅតាំងពិព័រណ៍គាត់ត្រូវការមាសដើម្បីធ្វើគ្រឿងអលង្ការទៅបង្ហាញមានន័យថាម៉ូដគ្រឿងពេជ្រគ្រឿងសបកពេជ្រអីអញ្ចឹងទៅគ្រឿងអ៊ីតាលីគ្រឿងអីអញ្ចឹងទៅអញ្ចឹងតម្រូវការមាសវាច្រើនដល់ពេលបច្ចុប្បន្ននេះមានន័យថា show បាទតាំងពិព័រណ៍វាបានចប់អស់ហើយអញ្ចឹងបើយើងប្រៀបធៀបវិញនៅចំហាយតែចូលឆ្នាំខ្មែរយើងបន្តិចទេក្រៅពីហ្នឹងគឺ low season ដែរហើយបើការក៏អត់សូវពុះកជ្រុលដូចមុនដែរការដែលចាប់ផ្ដើមការច្រើនជាងគេនៅស្រុកខ្មែរយើងចាប់ផ្ដើមខែ11បាទខែ12ខែ1ខែ2អីហ្នឹងតែរៀងចូលមកលុកដល់ចូលឆ្នាំខ្មែរចូលឆ្នាំខ្មែរហើយរៀងធ្លាក់បន្តិចបាទរៀងបកមកប្រាវទៀតប៉ុន្តែអត់សូវបុកដូចជំនាន់ខែ11ខែ12ទេអញ្ចឹងតកតងនឹងមាសពិបាកឡើងមកពី low season មកដល់ពេលបាទហើយស្ថានភាពនៅពេលបច្ចុប្បន្ននេះគឺតកតងនឹងមជ្ឈិមបូព៌ាបាទការធ្វើសង្គ្រាមហ្នឹងវាអ្នកវិភាគមួយមួយគិតថាមាសនឹងបកឡើងប៉ុន្តែឡើងបានតែ2ថ្ងៃទេគឺ5400ដុល្លារក្នុងមួយអោនស្មើនឹង7 100000 2 3000ដុល្លារប៉ុន្តែក៏ចុះមកវិញនៅសល់6 105,000បាទនេះគឺជាកម្លាំងនៃការចុះហ្នឹងគឺបានបន្តិចដែរបាទហើយដែលពិបាកចុះមួយទៀតពេលដែលស្ថានភាពនៅលើទីផ្សារមានន័យថាអយប្រេងដែលលក់នៅលើទីផ្សារនៅពេលបច្ចុប្បន្ននេះវាឡើងខ្ពស់ពេកឡើងរហូតតាំងពី15% 7 10 25ឥឡូវឡើងដល់40%ហើយបាទអញ្ចឹង Global Witness គាត់បានចេញ report មកថានៅពេលបច្ចុប្បន្ននេះប្រេងនៅលើពិភពលោកឡើងរហូតដល់40%នេះហើយជាក្តីព្រួយបារម្ភរបស់អ្នកវិនិយោគទុនអ អញ្ចឹងធ្វើឲ្យតម្លៃមាសហ្នឹងរៀងពិបាកក្នុងការឡើងដោយសារតែលុយដុល្លារហ្នឹងវាហើមឬក៏ថាលុយដុល្លារហ្នឹង strong ណាបងប្អូនបាទហ្នឹងគឺជាចំណុចកត្តាដែលធ្វើឲ្យតម្លៃមាសពិបាកក្នុងការឡើងដោយសារតែប្រេងឡើងថ្លៃធ្វើឲ្យលុយដុល្លារហ្នឹងខ្សត់នៅលើទីផ្សារលុយដុល្លារហើមបាទលុយដុល្លារ strong បាទអញ្ចឹងតម្លៃមាសពិបាកក្នុងការឡើងហើយមានអីបន្ថែមទៀតទេ ចាមេសម្រាប់ខ្ញុំរងថ្ងៃចង់សួរមេថាមានម៉ូយជាច្រើនដែលគាត់មកទិញនៅខាងយើងហ្នឹងប៉ុន្តែមានម៉ូយល្អនិងម៉ូយធម្មតា មធ្យមមធ្យមនិងម៉ូយធម្មតា ចាមេ អញ្ចឹងយើងបែងចែកម៉ូយមានជា2ម៉ូយ2មានន័យថាម៉ូយដែលទិញច្រើនទិញច្រើនហើយទិញញឹកញាប់មានន័យថាគេជឿទុកចិត្តលើយើងគេហៅថា special ម៉ូយមានន័យថាគាត់ទិញច្រើនណាស់ហើយច្រើនហ្នឹងរាប់ម៉ឺនរាប់លានដុល្លារទៅហើយទិញហើយទិញទៀតទិញហើយទិញទៀតអញ្ចឹងណាមានន័យថាគាត់ជឿទុកចិត្តលើយើងអាហ្នឹងគេហៅថាម៉ូយល្អហើយម៉ូយមធ្យមនោះមានន័យថាគាត់ទិញដែរមិនមែនអត់ទិញទេទិញតិចតិចហ្នឹងហើយទិញតិចតិចហើយយូរយូរអញ្ចឹងគាត់មកទិញម្ដងអាហ្នឹងគេហៅថាម៉ូយហ្នឹងម៉ូយធម្មតាធម្មតាគាត់អត់អត់មានន័យថាគាត់ជាអតិថិជនដែរប៉ុន្តែអតិថិជននៅមានកម្រិតបាទមួយទៀតមកដល់ទិញ 1គីឡូ5គីឡូ10គីឡូមាសអីចឹងទៅបើថាគ្រឿងពេជ្រអីចឹងទៅគាត់មានលុយច្រើនច្រើនអីចឹងទិញ10000 20000អីចឹងទៅដល់50 60ម៉ឺនមួយលានអីចឹងអ្នកខ្លះគាត់មកគាត់មើលជៀនវ៉ែនមួយពាន់ជាងអ្នកខ្លះមកទិញអ៊ីតាលីមួយខ្សែខ្លះមកទិញមាសមួយតឡឹងអីទេអាហ្នឹងគេហៅថាម៉ួយមធ្យមបាទម៉ួយមធ្យមប៉ុន្តែជាអតិថិជនអញ្ចឹងយើងបែងចែកពីរខុសគ្នាបាទមានអីបន្ថែមទៀតទេ ចាអស់ហើយមេ បាទអញ្ចឹងថ្ងៃនេះតម្លៃមាសមានការងើបឡើងបន្តិចបាទដោយសារតែលោកដូណាល់ត្រាំក៏និយាយថាសង្គ្រាមរវាងសហរដ្ឋអាមេរិកនិងអេរ៉ង់បានចិត្តដល់ថ្ងៃបញ្ចប់ហើយអញ្ចឹងសង្គ្រាមនេះបាទប៉ះតកិច្ចជាងគេគឺប្រេងអញ្ចឹងសង្ឃឹមថាពុកម៉ែបងប្អូនបាទខ្ញុំនៅតែលើកទឹកចិត្តឲ្យពុកម៉ែបងប្អូនទិញមាសទោះជាមិនបានមកទិញខ្ញុំក៏ដោយខ្ញុំគិតថាចន្លោះពីខែ8ខែ9មាសនឹងហក់ឡើងឡើងទៀតហើយព្រោះខ្ញុំឃើញឃើញថាផ្លូវមាសហ្នឹងគឺមានផ្លូវឡើងច្រើនបងប្អូនបាទនៅពេលបច្ចុប្បន្ននេះបើសិនជាមាសបងប្អូនហ៊ានតែឡើងដល់ជាង20ម៉ឺនបងសំណាងនឹងដាក់ដាក់ធាតអូដាក់អាប្រាក់ដែលខ្ញុំមាន200គីឡូហ្នឹងលក់អីព្រោះឥឡូវហ្នឹងមានន័យថាអតិថិជននៅប្រើមាសនៅឡើយទេអញ្ចឹងបើសិនជាឡើងអាចចន្លោះថា23ម៉ឺនឬក៏25ម៉ឺនអីឬក៏30ហ្នឹងបងសំណាងនឹងយកប្រាក់200គីឡូដាក់លក់ហើយព្រោះឥឡូវអត់ទាន់លក់ឲ្យចងំសិនព្រោះឥឡូវអតិថិជនគាត់នៅទិញមាសនៅទិញផ្លាទីននៅឡើយអញ្ចឹងកុំឲ្យរស់រាន់កុំឲ្យកាន់តែចាំទៅចាំទៅបាទមានមានលុយទិញឲ្យហើយថ្ងៃនេះកៅឆាយបាន2គីឡូទាំងព្រឹកបាទទិញមាសទុកធ្វើជាទ្រព្យដើម្បីចំណេញបាទសូមអរគុណ។